Bạnសួស្តីទាំងអស់គ្នាថ្ងៃនេះយើងនឹងជួបនៅការបង្ហាញថ្មីមួយរបស់ខ្ញុំទាក់ទងជាមួយនឹងវិធីសាស្ត្រក្នុងការដកផ្ទៃខាងក្រោយនៃរូបថតឬក៏រូបភាពមួយចំនួនដែលយើងចង់ដកផ្ទៃ background វាហើយយកទៅដាក់នៅក្នុងកម្មវិធីផ្សេងៗដូចជា logo ឬក៏ជាហត្ថលេខាដែលយើងចង់បង្កើតវាជាប្រភេទ digital signature ជាដើមអញ្ចឹងខ្ញុំសូមណែនាំwebsite មួយដែលយើងប្រើវាដោយមិនចាំបាច់យករូបភាពនេះទៅកាត់តនៅក្នុង Photoshop ឬក៏ប្រើកម្មវិធីជំនួយផ្សេងៗដែលយើងអាចយកមក set up នៅក្នុងម៉ាស៊ីនកុំព្យូទ័ររបស់យើងធ្វើឲ្យកុំព្យូទ័ររបស់យើងវាយឺតអញ្ចឹងដូច្នេះអ្នកទាំងអស់គ្នាមុននឹងចាប់ផ្ដើមថាតើយើងធ្វើយ៉ាងម៉េចគឺយើងត្រូវស្គាល់ website មួយឈ្មោះថា remove background ចឹងអ្នកទាំងអស់គ្នាចូលទៅក្នុង website មួយឈ្មោះថា remove.bg នេះ remove.bg នេះ remove.bg ឬហើយយើងចុច enter អញ្ចឹងយើងបាននេះជា website ដែលយើងអាចយកមកប្រើវាបានកន្លែងនេះគឺយើងដើម្បីកាត់ background រូបភាពណាមួយដែលយើងចង់កាត់យើងចូលទៅកន្លែង upload image អញ្ចឹងពេលដែលយើង upload image ឧទាហរណ៍ថាខ្ញុំចង់ upload រូបភាពរូបនេះមួយចុះដោយខ្ញុំត្រូវការ logo នេះយកទៅដាក់នៅក្នុងឯកសាររបស់ខ្ញុំទៅក្នុងមុខដើម្បីកុំឲ្យវាមានជាប់ផ្ទៃ background នៅខាងក្រោយអញ្ចឹងខ្ញុំចុចពាក្យថា open ហើយយើងចាប់រងចាំរយៈពេលប្រហែលជា 4-5 វិនាទីវានឹង upload យើងទៅនេះវាអាស្រ័យទៅលើរូបភាពនឹងវាតូចឬក៏វាធំអញ្ចឹងបើរូបភាពធំវាចំណាយពេលយូររូបភាពតូចវាចំណាយពេលលឿនទេនឹងកន្លែងនេះដែលយើងបានទទួលបានពេលដែលយើងទទួលបាននេះជារូបភាពពិតពីដើម original ហើយនេះជារូបភាពដែលយើងអាចក្រោយពីយើងធ្វើការដក background នៅខាងក្រោយហើយនេះជារូបភាពដែលយើងទទួលបានក្រោយពីការ upload រួចហើយបានដក background រួចហើយយើង download ដល់ចុច download នេះទៅគឺយើងបានរូបភាពនេះនៅខាងក្រោយវាអត់មាន background ទេអញ្ចឹងយើងទៅមើលរូបភាពដែលយើងទុកនៅពេលយើង download ហើយនេះរូបភាពយើងគឺបាននៅកន្លែងនេះអញ្ចឹងយើងមានរូបភាពដែលយើងបាន remove background នេះហើយយើងអាចចង់ដឹងថាតើbackground នេះវាអាច remove បានឬល្អឬមិនល្អដោយប្រភេទណាគឺយើងអាចចូលទៅកន្លែង Microsoft Word ដើម្បីតេស្ត Word ទៅមកព្រោះតើខ្ញុំមានឯកសារមួយចំនួនខ្ញុំនិយាយទេហើយខ្ញុំដាក់ background នៅខាងលើកាល background គាត់ឲ្យយើងធ្វើផ្ទៃវាឲ្យវាជាប់តែយើងចង់ដឹងថាវាជាប់ឬមិនជាប់យើងអាចតេស្តនៅលើនេះបានចឹងយើងអាច insert រូបភាពចូលធម្មតាកន្លែង insert picture វាហើយយើងយករូបភាពដែលយើងបាន download មិញនេះជារូបភាពដែលយើងបាន download មិញបាទក្រោយពីយើងធ្វើការលុប background នេះខាងក្រោយហើយនេះយើងបានរូបភាពនេះបាទយករូបភាពតូចទីមកស្រួលមើលចឹងរូបភាពនេះគឺយើងអាចយកទៅដាក់នៅកន្លែងណាក៏បានយើងដាក់នៅពីលើវាឧទាហរណ៍ថាចង់ដឹងថាកន្លែងនេះ background ខាងក្រោយសល់ដែរឬអត់អញ្ចឹងយើងចុចមកស្ដាំមកមើលកន្លែងតិចទៅវាយក in front of តិចយើងអាចដឹងថាវាខាងក្រោយមាន background ឬក៏អត់យើងមើលឃើញនេះកន្លែងនេះគឺយើងអត់មានទេផ្ទៃខាងក្រោយវាគឺអត់មានទេអញ្ចឹងយើងយករូបភាពទៅយកទៅដាក់បានឃើញទេមើលខាងនេះអីយើងមើលនៅចន្លោះនេះនេះអក្សរនៅក្នុងនេះគឺយើងមើលឃើញថាវាអត់បាត់អក្សរនៅក្នុងនេះទេព្រោះដល់យើងដកផ្ទៃខាងក្រោយយើងបាត់ហើយអញ្ចឹងនេះគឺជាវិធីមួយដែលងាយដោយមិនចាំបាច់ប្រើកម្មវិធីជំនួយសម្រាប់ set up នៅក្នុងកុំព្យូទ័ររបស់យើងដើម្បីឲ្យវាធ្វើការយឺតជាងមុននោះទេគ្រាន់តែយើងស្គាល់ website មួយទៅប៉ុណ្ណោះបាទអរគុណហើយសង្ឃឹមថាវីដេអូមួយនេះនឹងមានប្រយោជន៍សម្រាប់អ្នកទាំងអស់គ្នាដើម្បីយករូបភាពឬក៏ logo ទៅដាក់នៅក្នុងកម្មវិធីផ្សេងៗដែលមិនមាន background នៅខាងក្រោយបាទអរគុណ